ពេលប្រកួតបាល់ទាត់បញ្ហាក្រេកខ្លោះជារឿងធម្មតាតែខ្ញុំមានគីណាល់អ៊ី1ដែលខ្ញុំជឿទុកចិត្តគីណាល់អ៊ី1ជាបាល់ការឈឺចុកចាប់ដូចជាក្រេកចង្កេះឈឺខ្នងឈឺសាច់ដុំក្រេកកហើមថ្មីទូយ៉ាទីជួយគ្រប់គ្រងបាល់បានយ៉ាងល្អមែនទែនដៃគូបំបត្តិហើមក្រេកខ្លោះរបស់ខ្ញុំគឺគីណាល់អ៊ី1ការឈឺចាប់មានច្រើនប្រភេទគីណាល1សម្រាប់ការឈឺចុកចាប់1គីណាល់ខ្លាំងជាងការឈឺចាប់